សូមគោរពជម្រាបសួរប្រិមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel ខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាបន្ទាប់ពីមានគណនី Facebook មួយបង្ហោះថាប្អូនស្រីរបស់ខ្លួនបានស្លាប់ដោយសារឆ្កែខាំនិងក្មេងស្រីម្នាក់ទៀតស្លាប់ដោយសារតែឆ្មាខ្វាចនិងក្រញ៉ៅនោះទើបប្រជាពលរដ្ឋដែលដឹងនៅពេលនេះមានការភ្ញាក់ផ្អើលខ្លាំងបាននាំគ្នាទៅចាក់វ៉ាក់សាំងបង្ការការពារជំងឺឆ្កែឆ្កួតដើម្បីទប់ស្កាត់នៅបាក្រែងថ្ងៃក្រោយបានជួបនៅករណីនេះដោយចៃដន្យនៅថ្ងៃក្រោយទើបនាំគ្នាទៅចាក់ថ្នាំបង្ការនេះផងដែរបាទប្រិយមិត្តនៅពីមុខប៉ែត Master ពិតជាមានប្រជាពលរដ្ឋខ្មែរយើងច្រើនមែនទែនដើម្បីទៅធ្វើការចាក់ថ្នាំបង្ការជំងឺឆ្កែឆ្កួតនេះបាទមានមកពីគ្រប់ខេត្តតែម្ដងមានទាំងខេត្តឆ្ងាយឆ្ងាយនិងខេត្តជិតជិតរហូតកាលពីម្សិលមិញមានเพจ Facebook មួយបានធ្វើការបាទធ្វើការសរសេររៀបរាប់អំពីការចាក់ថ្នាំនេះផងដែរដោយគាត់ចង់ឲ្យមន្ទីរពេទ្យផ្សេងមានការទទួលចាក់វ៉ាក់សាំងដោយប៉ែត Master ដែរបាទប្រជាពលរដ្ឋទៅច្រើនយ៉ាងដូច្នេះស្ទើរបាទប៉ែតចង់ខ្យល់ទៅហើយមានអ្នកខ្លះទៅនៅចាំយូរពេករហូតដល់អ្នកខ្លះមានខ្យល់គោនិងមានក្អួតចង្អោទៀតផងព្រោះតែពលមនុស្សបាទនេះគឺជារឿងមួយដែរគួរតែពិចារណាឲ្យបានខ្ពស់បាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរអំពីព័ត៌មានមួយនេះសូមមេត្តាជួយ Subscribe និង Like Subscribe រហូតកុំភ្លេចចុចនៅសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតអំពី Channel ខ្ញុំបានតាមសេចក្តីរាយការណ៍បានឲ្យដឹងថារយៈពេលជិតមួយសប្ដាហ៍មកនេះមានប្រជាពលរដ្ឋទាំងប្រុសទាំងស្រីរាប់ពាន់នាក់មកពីបណ្ដាខេត្តនានាហើយនាំគ្នាមកវិទ្យាស្ថាន Master កម្ពុជាដើម្បីចាក់វ៉ាក់សាំងបង្ការនិងទប់ស្កាត់នៅប្រភេទជំងឺឆ្កែឆ្កួតអំស្រីម្នាក់ឈ្មោះនីមកពីខេត្តកំពង់ចាមដែលបាទដែលកំពុងឈររងចាំទៅចាក់ថ្នាំវ៉ាក់សាំងបង្ការនិងទប់ស្កាត់នៅប្រភេទជំងឺឆ្កែឆ្កួតនេះនៅខាងក្នុងវិទ្យាស្ថាន Master បានឲ្យដឹងថាគាត់មកពីទីនេះបាទមកទីនេះគឺដើម្បីចាក់ថ្នាំបង្ការទប់ស្កាត់នៅប្រភេទជំងឺឆ្កែឆ្កួតព្រោះឮថាមានជំងឺឆ្កែឆ្កួតបាទខាំមនុស្សអាចស្លាប់នៅពេលថ្មីថ្មីនេះនេះគាត់ក៏បានឃើញនៅលើ Facebook ឮដូច្នេះអ្នកភូមិក៏នាំគ្នាមកចាក់ដើម្បីបង្ការទៅដោយឡែកប្រជាពលរដ្ឋមកពីខេត្តតាកែវក៏បានលើកឡើងស្រដៀងគ្នានេះដែរគាត់មកទីនេះដើម្បីចាក់វ៉ាក់សាំងការពារនៅជំងឺឆ្កែឆ្កួតដ៏កាចសាហាវមួយនេះសូមបញ្ជាក់ផងដែរថារយៈពេលប្រហែលថ្ងៃនេះមានមនុស្សម្នារាប់រយនាក់បានទៅរកការចាក់វ៉ាក់សាំងដើម្បីទប់ស្កាត់នៅប្រភេទជំងឺឆ្កែឆ្កួតនៅវិទ្យាស្ថាន Master ទីតាំងស្ថិតនៅតាមបណ្ដោយផ្លូវមុនីវងជាប់មន្ទីរពេទ្យកាលម៉ែតក្រុងភ្នំពេញបាទប៉ុន្មានថ្ងៃនេះដូចជាមួយសប្ដាហ៍នេះមានប្រជាពលរដ្ឋខ្មែរជាច្រើនរូបបានទៅធ្វើការចាក់វ៉ាក់សាំងដើម្បីការពារជំងឺឆ្កែឆ្កួតបាទខ្លះមានឆ្កែខាំហើយជាយូរក្តីខ្លះមិនទាន់មានឆ្កែខាំក៏គាត់ត្រូវតែចាក់ដែរដើម្បីការពារនៅជំងឺនេះព្រោះជំងឺនេះបាទប្រសិនបើខាំហើយយើងទុកយូរអាចនឹងគ្រោះថ្នាក់ដល់អាយុជីវិតជាក់ជាមិនខានបាទដល់យើងមើលគំរូក្មេងស្រីម្នាក់នៅខេត្តបាទស្វាយរៀងបានទទួលមរណភាពដោយសារតែឆ្មាក្រញ៉ៅអាចក្មេងប្រុសម្នាក់ទៀតបាទសុំទោសឯមនុស្សពេញវ័យម្នាក់ទៀតបានទទួលមរណភាពដោយសារតែកូនឆ្កែខាំបាទដូច្នេះបានធ្វើឲ្យប្រជាពលរដ្ឋរបស់យើងមានការផ្អើលនិងឈូឆរដើម្បីទៅចាក់ថ្នាំបង្ការជំងឺឆ្កែឆ្កួតស្ទើរតែគ្រប់ខេត្តទៅហើយបាទដូច្នេះតាប៉ែតបាទដូច្នេះតាក្រសួងសុខាភិបាលលោកអាចពិចារណាបាទយកវ៉ាក់សាំងនេះទៅដាក់នៅមន្ទីរពេទ្យណាមួយដែលជិតខេត្តបាទនៅតាមខេត្តដើម្បីកុំឲ្យប្រជាពលរដ្ឋលោកមកពីឆ្ងាយឆ្ងាយពេកអាចមានបញ្ហាផ្សេងផ្សេងដូចជាបាទខ្លះមកដល់មកពីឆ្ងាយពេកអាចមានជំងឺប្រចាំកាយក៏គាត់មកដែរដូច្នេះក្រសួងសុខាភិបាលសូមមេត្តាពិចារណាដើម្បីដាក់បាទដាក់វ៉ាក់សាំងនេះនៅមន្ទីរពេទ្យបង្អែកដែលជិតបាទនៅតាមខេត្តដែលជិតប្រជាពលរដ្ឋនឹងងាយស្រួលដើម្បីធ្វើការចាក់ថ្នាំបង្ការនេះកុំឲ្យគាត់មកពីឆ្ងាយឆ្ងាយខ្លះមកពីព្រះវិហារបាទកំពង់ចាមតាកែវបាទឆ្ងាយឆ្ងាយដើម្បីទៅចាក់ថ្នាំនៅរហូតភ្នំពេញផងដែរហើយដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe និង Like ឆានែលខ្ញុំបាទសូមអរគុណនិងសូមគោរពលា